កីឡាដ្ឋានវីឡាផាករបស់អាស្តុនវីឡាបានស្នើទៅកាន់យូហ្វាដើម្បីធ្វើជាម្ចាស់ផ្ទះសម្រាប់ការប្រកួតវគ្គផ្តាច់ព្រ័ត្រនៃក្របខ័ណ្ឌយូហ្វាឆាមពៀនលីកបើយោងទៅតាមការចេញផ្សាយរបស់ BBC Sport បានឲ្យដឹងថាអ្នកគ្រប់គ្រងម៉ែនស៊ីធីនិងឆែលស៊ីមិនគួរធ្វើដំណើរទៅទស្សនាសម្រាប់ការប្រកួតវគ្គផ្តាច់ព្រ័ត្រនៃក្របខ័ណ្ឌយូហ្វាឆាមពៀនលីកនៅទីក្រុងអ៊ីស្តង់ប៊ូលនៃប្រទេសទួរគីនោះទេព្រោះតែរដ្ឋាភិបាលអង់គ្លេសបានដាក់ទីនោះនៅក្នុងបញ្ជីក្រហមនៃការធ្វើដំណើររបស់ប្រទេសអង់គ្លេសគួរបញ្ជាក់ផងថាយូហ្វាឆាមពៀនលីកវគ្គផ្តាច់ព្រ័ត្រគ្រោងនឹងធ្វើឡើងនៅថ្ងៃទី29ខែឧសភាខាងមុខនេះហើយយូហ្វាសង្ឃឹមថានឹងផ្ដល់ឲ្យក្លឹបទាំងពីរនៅចំនួនសម្បត្តិយ៉ាងតិច 4,000 សន្លឹកសម្រាប់ការប្រកួតនៅឯពហុកីឡដ្ឋានអាតាទុកអូឡាំពិកស្តេឌីយ៉មដោយឡែកស្ថាប័នយូហ្វាក៏កំពុងពិចារណាប្ដូរទីតាំងការប្រកួតវគ្គផ្តាច់ព្រ័ត្រនៃក្របខ័ណ្ឌយូហ្វាឆាមពៀនលីកដោយសារតែប្រទេសទួរគីបានដាក់ចាក់ក្រភពអង់គ្លេសនៅក្នុងបញ្ជីក្រហមនៅក្នុងការហោះហើរដូចនេះកីឡាកររួមទាំងក្រុមការងារទាំងអស់របស់ក្រុមទាំងពីរត្រូវដាក់ខ្លួនឲ្យនៅដាច់ដោយឡែករយៈពេល10ថ្ងៃសិនក្រោយពេលមកពីទីក្រុងអ៊ីស្តង់ប៊ូលជាមួយគ្នានេះផងដែរកីឡាដ្ឋានវីឡាផាករបស់ក្រុមអាស្តុនវីឡាបានស្នើទៅកាន់យូហ្វាដើម្បីធ្វើជាម្ចាស់ផ្ទះសម្រាប់ការប្រកួតវគ្គផ្តាច់ព្រ័ត្រនៃក្របខ័ណ្ឌ UEFA Champions League ដោយសារតែប្រទេសទួរគីបានដាក់ចាក់ក្រភពអង់គ្លេសនៅក្នុងបញ្ជីក្រហមនៅក្នុងការហោះហើរបេតលីណៃម៉ាបន្តកុងត្រាក់ថ្មីជាមួយនឹង PSG ដល់ឆ្នាំ2026ប៉ារីសក្រុងនឹងបញ្ជាក់អំពីការបន្តកិច្ចសន្យារបស់ណៃម៉ាត្រឹមថ្ងៃសៅរ៍សប្តាហ៍នេះកីឡាករសញ្ជាតិប្រេស៊ីលរូបនេះនឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយដែលនឹងដំណើរការរហូតដល់ឆ្នាំ2026កិច្ចសន្យារបស់ណៃម៉ានឹងត្រូវផុតកំណត់នៅចុងបញ្ចប់នៃរដូវកាល 2021-2022 ខណៈដែលកិច្ចព្រមព្រៀងរបស់ Kylian Mbappé នៅជាប់គាំងនៅឡើយមានការខ្សឹបខ្សៀវខ្លះថាគាត់ចង់វិលត្រឡប់ទៅកាន់ទឹកដី Barcelona មិនមែនជាលើកដំបូងនោះទេចាប់តាំងពីគាត់បដូទៅកាន់ប៉ារីសកាលពីឆ្នាំ2017យោងទៅតាមសារព័ត៌មានលើអេរីកេបានឲ្យដឹងថាការជជែកពិភាក្សាបានបញ្ចប់ហើយហើយណៃម៉ានឹងបន្តស្នាក់នៅដដែលទោះយ៉ាងណាអ្វីដែលត្រូវបានគេចោទសួរថាតើអេមបេនឹងធ្វើតាមនេះនឹងថាតើលីអានែលម៉ាស៊ីចូលរួមជាមួយនឹងអឌិតមិត្តរួមក្រុមរបស់គាត់នៅឯក្រុមប៉ារីសឬក៏យ៉ាងណាវាមិនងាយស្រួលនោះទេនៅក្នុងការចងជើងណៃម៉ាបាសេឡូណាក៏បានបញ្ជូនអ្នកតំណាងទៅកាន់ប៉ារីសកាលពីរដូវក្តៅនៅក្នុងគោលបំណងនាំយកតារាឆ្នាំរូបនេះត្រឡប់ទៅកាន់ក្រុមវិញផងដែរក៏ប៉ុន្តែបញ្ហាហិរញ្ញវត្ថុរបស់ពួកគេមិនអាចធ្វើឲ្យកិច្ចព្រមព្រៀងនេះបានកើតឡើងនោះឡើយមែនយូនឹងក្លឹបដែលបង្កើតពានរង្វាន់ Super League ជាប់ពីនៃរបស់ UEFA ក្លឹបទាំង9ដែលចូលដៃចូលជើងបង្កើតពានរង្វាន់ UEFA Super League កាលពីពេលថ្មីៗនេះបានដកខ្លួនទៅពេលវេលាមកខ្លួនរស់ជាមួយនឹង UEFA វិញហើយនោះនៅតែមិនទាន់អាចគេចផុតពីការពីនៃរបស់សហព័ន្ធបាល់ទាត់អឺរ៉ុបដដែលតែយ៉ាងណាពួកគេនៅតែមានសិទ្ធិចូលរួមការប្រកួតប្រជែងពានរង្វាន់ទ្វីបអឺរ៉ុបការជាប់ពីនៃនេះគឺមានន័យថាក្រុម Manchester United, Chelsea, Tottenham Hotspur, Arsenal, Manchester City, Liverpool, AC Milan, Inter Milan និង AS Madrid នឹងធ្វើការបរិច្ចាគប្រាក់រួមគ្នាចំនួន15លានដើម្បីសប្បុរសធម៌ពួកគេនឹងបាត់បង់ចំនួនចំនួន 5% នៃប្រាក់ចំណូលពីការប្រកួតប្រជែងរបស់ UEFA នារដូវកាលក្រោយទៀតផងសេចក្តីថ្លែងការណ៍ជាផ្លូវការមួយពីអង្គភាពគ្រប់គ្រងបាល់ទាត់អឺរ៉ុបបានសរសេរថាក្លឹបទាំង9នោះទទួលស្គាល់និងទទួលថាគម្រោង Super League គឺជាកំហុសមួយហើយសូមអភ័យទោសដល់អ្នកគ្រប់គ្រងសមាគមជាតិលីកជាតិក្លឹបអឺរ៉ុបនិងស្ថាប័ន UEFAរៀលម៉ាឌ្រីដដាក់ចេញនូវដំណ ্লাই ខ្លួនរបស់ហាសានមកហើយតាមរបាយការណ៍ចុងក្រោយមួយបានបង្ហាញថារៀលម៉ាឌ្រីដនឹងព្រមទទួលយកការខាត់បង់ដល់ធំមួយនៅក្នុងការលក់ខ្សែប្រយុទ្ធអេដិនហាសានចេញនេះរដូវក្តៅខាងមុខនេះជាស្ដែងកីឡាករសញ្ជាតិបែលសិចហាក់មិនបានជួយក្រុមឲ្យមានភាពល្អប្រសើរចាប់តាំងពីការផ្ទេរនៅក្នុងដំណ ্লাই ខ្លួនប្រមាណជា 103.5 លានផោនមកកាន់ក្រុមលូសប្លង់កូនៅក្នុងឆ្នាំ2019ដោយគេត្រូវញប់ញីដោយសាររបួសនឹងទម្រង់លេងធ្លាក់ចុះយ៉ាងខ្លាំងមិនត្រឹមតែប៉ុណ្ណោះកាលពីពេលថ្មីៗនេះហាសានក៏ទទួលបានការរិះគន់យ៉ាងខ្លាំងផងដែរពីសំណាក់អ្នកគាំទ្របន្ទាប់ពីគេបានសើចសប្បាយជាមួយនឹងក្រុមកីឡាកររបស់ក្រុមតូគីឆែលស៊ីខណៈដែលរៀលម៉ាឌ្រីដត្រូវបានធ្លាក់ចេញពីពានរង្វាន់ UEFA Champions League ត្រឹមវគ្គ8ក្រុមចុងក្រោយហើយឥឡូវនេះយោងទៅតាមការដឹងពីសារព័ត៌មាន ABC បានបង្ហាញថារៀលម៉ាឌ្រីដកំពុងមានបំណងចង់លក់កីឡាករវ័យ30ឆ្នាំរូបនេះចេញហើយនឹងមិនស្ទាក់ស្ទើរនៅក្នុងការទទួលយកសំណើតម្លៃ50លានអឺរ៉ូប៉ុណ្ណោះគួរបញ្ជាក់ផងថាចាប់តាំងពីមកដល់ទឹកដី Santiago ម្ចាស់អៅលេខ7រូបនេះអាចបង្ហាញខ្លួនបានត្រឹមតែ40ប្រកួតនិងសុទ្ធបញ្ចូលទីបាន4គ្រាប់តែប៉ុណ្ណោះពីការលេងនៅគ្រប់ពានរង្វាន់ទាំងអស់ម៉ាសិនម៉ុននឹងភីលហ្វ័រដែនល្អជាងគេបំផុតនៅក្នុងវគ្គ4ក្រុមជាងក្រោយហារីកេនបានបង្ហាញការកោតសរសើរទៅលើតារាឆ្នើមរបស់ក្រុមតូគីឆែលស៊ីម៉ាសិនម៉ុននិងភីលហ្វ័រដែនរបស់ក្រុម Manchester City បន្ទាប់ពីពួកគេឡើងទៅកាន់វគ្គផ្តាច់ព្រ័ត្រនៅក្នុងពានរង្វាន់ UEFA Champions League រំលឹកថាម៉ាសិនម៉ុនរកប្របាល់ទី2សម្រាប់ក្រុមឆែលស៊ីនៅក្នុងជ័យជំនះដោយលទ្ធផល 2-0 ទៅលើក្រុមរៀលម៉ាឌ្រីដខណៈដែលក្រុមរបស់លោកគ្រូបង្វឹកលោកធូម៉ាទូឆែលបានបំបាក់ក្រុមម្ចាស់ជើងឯក13សម័យកាលនិងឈានទៅកាន់វគ្គផ្តាច់ព្រ័ត្រហើយចំណែកឯក្រុម Man City ក៏អាចឡើងទៅកាន់វគ្គផ្តាច់ព្រ័ត្រ
ត់នៃក្របខ័ណ្ឌ Champions League លើកដំបូងរបស់ពួកគេផងដែរបន្ទាប់ពីបានបំបាក់ក្រុមយក្សមកពីបារាំងដោយលទ្ធផលសរុបទាំងពីរជើង4ទល់នឹង1យ៉ាងណាមិញតារាឆ្នើមរបស់ក្រុម Spurs និងជាប្រធានក្រុមជម្រើសជាតិអង់គ្លេសគឺកីឡាករ Harry Kane បានចាត់ទុកថា Mason Mount និង Foden គឺជាកីឡាករដ៏ពិសេសនិងអស្ចារ្យបំផុតអំឡុងការប្រកួតរបស់ពួកគេនៅវគ្គ4ក្រុមចុងក្រោយនេះពេលកន្លងទៅលើពីនេះទៅទៀតកីឡាករវ័យ27ឆ្នាំនិយាយទៅកាន់ BIN Sport ថា Mason Mount គឺជាកីឡាករឆ្នើមម្នាក់គាត់ពូកែនៅក្នុងការគ្រប់គ្រងបាល់គាត់លេងប្រកបតែដោយក្រមសីលធម៌គាត់គឺជាកីឡាករដ៏ពិសេសម្នាក់ហើយវាពិតជាអស្ចារ្យណាស់សម្រាប់គាត់នៅក្នុងការលេងនៅវគ្គផ្ដាច់ព្រ័ត្រនៃក្របខ័ណ្ឌ Champions League ត្រឹមប៉ុន្មានសប្ដាហ៍ទៀតសម្រាប់ Foden វិញគាត់ពិតជាអស្ចារ្យខ្លាំងណាស់គាត់ធ្វើបានយ៉ាងអស្ចារ្យពី 3-4 ឆ្នាំចុងក្រោយនេះគាត់ពិតជាអាចបោះជំហានទៅមុខបានយ៉ាងឆាប់រហ័សអ្នកអាចមើលឃើញគាត់មានភាពល្អប្រសើរពី1ឆ្នាំទៅ1ឆ្នាំគាត់មានការយល់ដឹងកាន់តែច្បាស់ពីការប្រកួតហើយគាត់អាចលេងនៅកម្រិតខ្ពស់បំផុតមួយសម្រាប់ក្រុមដ៏ល្អបំផុតនៅលើពិភពលោកBarcelona រៀបចំការភ្ញាក់ផ្អើលមួយសម្រាប់ Luis Suarez ក្រុម Barcelona និង Real Madrid នឹងត្រូវជួបគ្នានៅក្នុងការប្រកួតប្រជែងដ៏សំខាន់នៅក្នុងក្របខ័ណ្ឌ La Liga Santander ប៉ុន្តែក្រុមនៅក្នុងតំបន់ Catalan នឹងរកពេលវេលាដើម្បីផ្តល់កិត្តិយសពិសេសដល់ Luis Suarez មុនពេលការប្រកួតកីឡាករសញ្ជាតិអ៊ុយរ៉ុបរូបនេះត្រូវបានគេប្រាប់ឲ្យរកក្លឹបថ្មីកាលពីរដូវក្តៅមុននៅពេលដែលលោក Ronald Koeman ចូលមកកាន់តំណែងជាគ្រូបង្វឹក Barcelona ហើយ Real Madrid ទទួលបានអត្ថប្រយោជន៍នេះខណៈដែលក្របបាល់ទាំង19របស់គាត់បានជួយឲ្យ Real Madrid រក្សាតំណែងលេខ1នៅក្នុងរដូវការនេះមិនមានការចាក់ចែងសំរុំណាមួយសម្រាប់កីឡាករម្នាក់ដែលបានចូលរួមចំណែកយ៉ាងច្រើនក្នុងរយៈពេល6រដូវកាលរបស់គាត់ជាមួយនឹងក្រុម Barcelona ឡើយចំពោះសន្និសីទកាសែតលេខគ្នារបស់ Luis Suarez គឺជាកន្លែងដែលគាត់មានអារម្មណ៍រំជួលចិត្តដែលមិនអាចបង្ហាញអំពីអារម្មណ៍របស់គាត់ទាក់ទងទៅនឹងបញ្ហាចាក់ចែងនេះនោះទេនៅថ្ងៃនោះក្លឹបបានបង្ហោះរូបថតលេខគ្នាត្រឹមមួយសម្លឹកខណៈដែល Suarez បានឈ្នះពានរង្វាន់រាប់សាប់នៅក្នុងពេលវេលារបស់គាត់ជាមួយនឹងមិត្តរួមក្រុមដូចជា Lionel Messi, Gerard Piqué, Busquets, Sergio Roberto,នឹងជូឌីអាល់បាជាស្ដែងគ្មាននរណាម្នាក់មកពីក្រុមប្រឹក្សាភិបាលលោកជូសេម៉ារីបាតូមូនៅក្នុងរូបថតលាគ្នានោះទេតែនៅពេលនេះក្រុមការដឹកនាំរបស់ប្រធានក្លឹបថ្មីទើបជាប់ឆ្នោតលោកជូអែនឡាប៉តានេះមានបនបាសេឡូណាបានសម្រេចចិត្តទទួលស្វាគមន៍និងផ្តល់កាដូយ៉ាងពិសេសដើម្បីជាកិត្តិយសដល់ស្វារ៉េសមុនការប្រកួតGrealish ជាពីរបួសវិញហើយ Grealish បានមកនៅលើទីលានយូរមកហើយចាប់តាំងពីថ្ងៃទី21ខែកុម្ភៈដោយសារតែរបួសជើងរហូតមកទល់ពេលនេះកីឡាករវ័យ25ឆ្នាំមិនទាន់បានចូលលេងនៅឡើយទេដោយនឹងអវត្តមានការប្រកួតលើកទី12ឲ្យ Aston Villa ពេលជួបជាមួយនឹងក្រុម Manchester United ក៏ប៉ុន្តែក្លឹបបានបញ្ជាក់ថា Jack Grealish បានត្រឡប់មកហ្វឹកហាត់ជាមួយនឹងមិត្តរួមក្រុមឡើងវិញហើយនៅក្នុងសប្តាហ៍នេះគ្រាន់តែមិនទាន់ជាសះស្បើយ 100% អំឡុងឆ្នាំ2020ក្លឹបធំៗជាច្រើននៅអង់គ្លេសដូចជា Manchester United, Man Uនឹងអាសនលសតែធ្លាប់បានតាកតងភ្នាក់ងាររបស់ Grealish ក៏ប៉ុន្តែកីឡាករសញ្ជាតិអង់គ្លេសរូបនេះដែលជាសម្រាប់ចាត់បន្តកងត្រាជាមួយនឹងក្រុម Aston Villa រហូតដល់ឆ្នាំ2025ទៅវិញឪពុករបស់ Courtois និយាយដើមមិនទុកមុខឲ្យ Hazard ក្រោយចប់ការប្រកួតបានប៉ុន្មាននាទីគេឃើញ Eden Hazard ទៅរុះរះរាក់ទាក់ជាមួយនឹងអតីតមិត្តរួមក្រុមរបស់ខ្លួនមួយចំនួននៅក្នុងក្លឹបតៅខេ Chelsea ហើយថែមទាំងចេញកាយវិការសើចទៅមកទៀតផងដែលសកម្មភាពនោះបានធ្វើឲ្យអ្នកគ្រប់គ្រងរីគុណ Hazard ហាក់មិនឲ្យតម្លៃក្លឹប Real Madrid ជាការពិតណាស់ Real Madrid ធ្លាក់នៅក្នុងវគ្គ4ក្រុមចុងក្រោយនៃក្របខ័ណ្ឌ Champions League ដោយសារតែ Chelsea ពាក់ព័ន្ធទៅនឹងកាយវិការលេងសើចរបស់ Hazard ក៏ត្រូវបានលោក Thierry ដែលជាឪពុកបង្កើតរបស់ Courtois និយាយចំចំនៅពាក្យមួយចំនួនទៅកាន់កីឡាករសញ្ជាតិបែលហ្សិករូបនេះថ្លែងប្រាប់ទៅកាន់កម្មវិធី HLN Sportcast លោក Thierry Courtois បាននិយាយថា Eden Hazard គេមិនឆ្លាតនោះទេក៏ដែរធ្វើរឿងបែបនេះចេញមកដោយគេមិនបានគិតអ្វីទាល់តែសោះទាំងដែររូបភាពបែបហ្នឹងគឺពិតជាឈឺចាប់ណាស់សម្រាប់អ្នកគ្រប់គ្រង Real Madrid ប្រសិនបើអ្នកឃើញកីឡាកររបស់ខ្លួនសើចចេញទៅរួចក្រោយចប់ការប្រកួតក្នុងរយៈពេល2នាទីបន្ទាប់ពីក្រុមត្រូវបានធ្លាក់ចេញខ្ញុំហ៊ាននិយាយថា Hazard គេមិនសមជាកីឡាករអាជីពនោះទេវ៉ាន់ដាបិកស្ថិតនៅក្នុងរ៉ាដារបស់លោកជូសេ ម៉ូរីញ៉ូយោងទៅតាមរបាយការណ៍ពីប្រទេសអ៊ីតាលីកាស៊ីអូមើលកត់ទោបានឲ្យដឹងថាជូសេ ម៉ូរីញ៉ូចង់ផ្ទេរយកខ្សែបម្រើឆ្នើមដូនីវ៉ាន់ដាបិករបស់ក្រុម Manchester United ក្នុងរដូវក្តៅខាងមុខនេះក្នុងរយៈពេលមិនដល់មួយខែផងបន្ទាប់ពីត្រូវបានបណ្ដេញចេញដោយក្រុម Spurs អតីតគ្រូបង្វឹកក្រុម Manchester United រូបនេះត្រូវបានតែងតាំងជាគ្រូបង្វឹកថ្មីរបស់ក្លឹប AS Roma ហើយក្រុមមួយនេះនឹងត្រូវបានក្រុមបៃសាច់ក្រហម Manchester United របស់លោក Ole Gunnar Solskjaer ផ្ដួលនៅក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រនៃពានរង្វាន់
Europa League កាលពីពេលថ្មីៗនេះ Van de Beek ដែលបានផ្លាស់ប្ដូរទៅកាន់ទឹកដី Old Trafford ក្រោយពីចាស់ចេញពីក្រុម Ajax នៅក្នុងតម្លៃ40លានផោននៅក្នុងដើមរដូវកាលនេះក៏ប៉ុន្តែរូបគេបានក្លាយជាកីឡាករបំរុងសឹងតែពេញមួយរដូវកាលដំបូងរបស់ខ្លួនហើយគិតមកទល់ពេលនេះរូបគេលែងបានត្រឹមតែ13ប្រកួតតែប៉ុណ្ណោះចាប់តាំងពីលីកលែងកាលពីខែសីហាឆ្នាំ2020កន្លងមកយោងទៅតាមការចេញផ្សាយរបស់កាសែតអ៊ីតាលីបានឲ្យដឹងថាក្រុមនៅក្នុងក្របខ័ណ្ឌស៊េរីអេបានសាកសួរអំពីភាពទិញបានរបស់ Van der Beek ក្នុងរយៈពេលប៉ុន្មានខែថ្មីៗនេះហើយលោកជូសេ ម៉ូរីញ៉ូត្រូវបានគេនិយាយថាគ្រប់គ្រងដល់ការផ្លាស់ប្ដូរយកកីឡាករសញ្ជាតិហូឡង់រូបនេះនៅក្នុងក្រុមនីតិផ្សារដោះដូរកីឡាករនាពេលខាងមុខនេះរបាយការណ៍ដដែលបានអះអាងថា Roma នឹងត្រូវការចាយលុយរហូតដល់ទៅ26លានផោនដើម្បីនាំយក Van der Beek ទៅកាន់ស៊េរីអេក្នុងរដូវកាលក្រោយយ៉ាងណាក្ដី Man U មិនទាន់ទំនងឲ្យកីឡាករម្នាក់នេះចាក់ចេញនោះទេពីព្រោះពួកគេទើបតែទទួលបានហើយប្រើប្រាស់មិនទាន់អស់តម្លៃដោយលែងទើបតែបានមួយរដូវកាលហើយណាមួយការប្រកួតប្រជែងពានព្រីមៀរលីកវាពិបាកជាងនៅអ៊ីតាលីក្លាប់តូខេឆែលស៊ីនិងមីឃីលមែនឆេស្ទ័រស៊ីធីដាក់គូលដៅដូចគ្នាក្លាប់តូខេឆែលស៊ីនិងមីឃីលមែនឆេស្ទ័រស៊ីធីនៅឆ្នាំ2021នេះពួកគេនឹងត្រូវតតាំងគ្នានៅវគ្គផ្ដាច់ព្រាត់នៃក្របខ័ណ្ឌឆែមប៊ីយនលីកដោយឡែកបើក្រឡេកមកមើលទីផ្សារដោះដូរកីឡាករអេណូវិញតាមការចុះផ្សាយចុងក្រោយពី ESPN បានឲ្យដឹងថាក្រុមទាំងពីរទំនងជាប្រជែងគ្នានៅលើគូលដៅកីឡាករមួយរូបផងដែរក្នុងនោះគឺរ៉ូបឺតលេវ៉ាន់ដូស្គីគឺជាកូនក្រុមរបស់បាយឺនមីនិចគឺជាក្លាប់លើកពានយូហ្វាឆែមប៊ីយនលីកកាលពីរដូវកាល 2019-2020 បច្ចុប្បន្នកងត្រារបស់ឡាកោសញ្ជាតិប៉ូឡូញរូបនេះនៅសល់សុពលភាពរយៈពេលត្រឹមតែ2ឆ្នាំទៀតតែតាមគុណភាពរបស់គេនៅតែធ្វើបានយ៉ាងល្អបែបនេះប្រសិនបើសម័យខ្លួនគេចង់ភ្លក់រសជាតិនៅក្នុងការប្រកួតប្រជែងថ្មីនោះក្លឹបទាំងពីរអាចនឹងមានទឹកមាត់លៀបច្រើនដោយតាមពិតទៅមិនមែនត្រឹមតែក្លឹបអង់គ្លេសទាំងពីរនេះនោះទេដោយឡែកសម្បីតែក្លឹបបារាំង PSG ក៏ចាប់អារម្មណ៍លើកីឡាករវ័យ32ឆ្នាំរូបនេះដូចគ្នាហើយបើតាមដឹងតម្លៃ Lewandowski ចាក់ចេញពីក្រុម Bayern Munich អាចខ្ទង់60លានអឺរ៉ូឬស្មើនឹង52លានផោន Headfall សម្រាប់ Man City ដែលចង់បាន Lewandowski ព្រោះគេមិនទាន់រកបានអ្នកបញ្ចប់ទីដល់អស់មួយរូបនៅឡើយទេត្បិតបើរដូវក្តៅកន្លងទៅយកបាន Timo Werner តែចាយអស់ចំនួន47លានផោនដោយមិនសូវបានផលមកវិញទាល់តែសោះចំណែក Man City គឺពួកគេត្រូវការរកអ្នកថ្មីចំនួន Sergio Aguero ដែលប្រកាសនឹងចាក់ចេញក្រោយចប់កុងត្រានៅក្នុងបញ្ចប់នៃរដូវកាល 2020-2021